អាមេរិកប្រមានពីផលវិបាកមហន្តរាយប្រសិនបារុស្ស៊ីប្រើអាវុធនុយក្លេអ៊ែនៅអ៊ុយក្រែនសហរដ្ឋអាមេរិកបានប្រមានពីផលវិបាកកាលពីថ្ងៃអាទិត្យទី25ខែកញ្ញាអំពីផលវិបាកមហន្តរាយប្រសិនបារទីក្រុងមូស្គូត្រូវប្រាះប្រះអាវុធនុយក្លេអ៊ែក្នុងប្រទេសអ៊ុយក្រែនបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសរុស្ស៊ី ប <mí> ាននិយាយថាតំបន់ដែលរៀបចំការបោះឆ្នោតប្រជាមតិនិងទទួលបានការការពារពេញលិងប្រសិនបើត្រូវបានបញ្ចូលដល់ទីក្រុងមូស្គូសាភីរុស្ស៊ីអាចនឹងធ្វើការដាក់បញ្ចូលជាផ្លូវការក្នុងរយៈពេលប្រហែលថ្ងៃទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Jake Sullivan បាននិយាយកាលពីថ្ងៃអាទិត្យថាសហរដ្ឋអាមេរិកនឹងឆ្លើយតបចំពោះការប្រើប្រាស់អាវុធនុយក្លេអ៊ែររបស់រុស្ស៊ីណាមួយប្រឆាំងនឹងអ៊ុយក្រែន ហើយថាខ្លួនបានគោះបញ្ជាដល់ទីក្រុងមូស្គូនៅផលវិបាកមហន្តរាយដែលពួកគេនឹងត្រូវប្រជុំមុខលោក Sullivan បានប្រាប់កម្មវិធីទូរទស្សន៍ NBC Mid-day Press ថា ប្រសិនបើរុស្ស៊ីឆ្លងកាត់ខ្សែបន្ទាត់នេះនឹងមានផលវិបាកដ៏មហន្តរាយសម្រាប់ប្រទេសរុស្ស៊ីសហរដ្ឋអាមេរិកនឹងឆ្លើយតបយ៉ាងមឹងម៉ាត់ការប្រមានចុងក្រោយបំផុតរបស់សហរដ្ឋអាមេរិកបានធ្វើឡើងបន្ទាប់ពីមានការកម្រាមកំហែងនុយក្លេអ៊ែរដែលធ្វើឡើងកាលពីថ្ងៃពុធដោយប្រធានាធិបតីវ្លាឌីមៀពូទីនដែលបាននិយាយថាប្រទេសរុស្ស៊ីនឹងប្រើប្រាស់អាវុធណាមួយដើម្បីការពារទឹកដីរបស់ខ្លួនជុំវិញបញ្ហានេះរដ្ឋមន្ត្រីការបរទេសលោកសេជីឡារូវ លេចឡើងដោយផ្ទាល់នៅក្នុងសនนิษិដ្ឋសាព័ត៌មានមួយកាលពីថ្ងៃសៅរ៍បន្ទាប់ពីសន្ត្រកិច្ចថាទៅកាន់មហាសានិបត្តិអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កដែលក្នុងនោះលោកបានលើកឡើងម្ដងទៀតក្នុងការអះអាងរបស់ទីក្រុងមូស្គូដើម្បីបញ្បង្ហាញពីភាពត្រឹមត្រូវនៃការលុកលុយលើរដ្ឋាភិបាលជាប់ឆ្នោតនៅទីក្រុងគីវដែលត្រូវបានដំឡើងដោយខុសច្បាប់ យ៉ាង pou ពេញទៅដល់គោលគំនិតណាស៊ីនៅពេលសូថាតារុស៊ីនឹងមានមូលដ្ឋានសម្រាប់ការប្រើប្រាស់អាវុធនុយក្លេអ៊ែដើម្បីការពីដំបង់ដែលបានបញ្ចូលនោះឬយ៉ាងណាលោកឡារ៉ូវបានឆ្លើយថាទឹកដីរុស៊ីរួមទាំងទឹកដីដែលត្រូវបានដាក់បញ្ចូលបន្ទែមនៅក្នុងរដ្ឋធម្មនុញ្ញរបស់រុស៊ីនេះពេលអនាគតស្ថិតនៅក្រោមការការពីពេញលិញរបស់រដ្ឋគាត់បញ្ជាក់ថាអ៊ុយក្រែននឹងសម្ព័ន្ធមិត្តបានចរចាការបោះឆ្នោតប្រជាមតិថា ជីកាបោកប្រាសដែលរៀបចំឡើងដើម្បីបង្ហាញពីភាពត្រឹមត្រូវនៃការកានឡើងនៃសង្គ្រាមនិងការជំរុញចលនាដោយទីក្រុងមូស្គូបន្ទាប់ពីការបាត់បង់សមរភូមនេះពេថ្មីថ្មីនេះ